បឋមខ្ញុំប្រកាសណាសូមនមស្ការចំពោះព្រះសង្ឃគ្រប់ព្រះអង្គទាំងអស់ដោយសេចក្តីគោរពច្រាស់ថ្លាអំពីខ្ញុំប្រកាសណានិងសូមចម្រើនពរសួរសុខទុក្ខដល់ញាតិញោមពុទ្ធបរិស័ទទាំងក្នុងនិងក្រៅស្រុកដោយសេចក្តីរាប់អានអំពីខ្ញុំប្រកាសណាខ្ញុំប្រកាសណាអាត្មាភាពក្នុងឱកាសប្រកបដោយនក្ខត្តឫក្សដបវរសួស្តីនាទឹកដីវត្តពោធិគិរីវង្សសារាមស្វ័យសៀមថ្មីត្រៀមនឹងប្រារព្ធឡើងនៅកម្មវិធីបុណ្យសម្ពោធសាលាធម្មសភាសមណកតរោងទានខ្លោងទ្វារនិងគម្រប់ខួបអនុស្សាវរីយ៍120ឆ្នាំនៃថ្ងៃកសាងនៅទឹកដីវត្តស្វ័យសៀមថ្មីឡើងព្រមទាំងប្រារព្ធពិធីមហាសង្ឃទាននិមន្តព្រះសង្ឃរាប់បាតចំនួន500អង្គកម្មវិធីបុណ្យនិសតប្រារព្ធឡើងក្នុងរយៈពេល3ថ្ងៃគឺថ្ងៃទី26 27និង28ត្រូវនៅថ្ងៃ1 2 3កើតខែអាសាឍថ្ងៃជុំសេរីសួស្តីវត្តស្វ័យសៀមថ្មីដែនដីខេមរាថ្ងៃជុំសេរីសួស្តីវត្តស្វ័យសៀមថ្មីដែនដីខេមរារបងរួមនឹងខ្លោងទ្វារបងរួមនឹងខ្លោងទ្វាកាត់ប្រេងវេគេពីដូនតាកាត់ប្រេងវេគេពីដូនតារសៀលថ្ងៃមួយកើតខែអាសាឍប្រារព្ធនៅកម្មវិធីសែនក្រុងពលីនិមន្តមកសង្ឃសម្ដែងប្រះប្រិតជាកិច្ចជួលបុណ្យវេលាព្រឹកថ្ងៃ2កើតខែអាសាឍនៅវេលាម៉ោង8ព្រឹកទទួលស្វាគមន៍និមន្តប្រដំណើររបស់ព្រះមន្ត្រីសង្ឃប្រពជាប្រចៅតិកាប្រសង្ឃនានាវត្តទាំងអស់និងញាតិញោមពុទ្ធបរិស័ទចូលរួមពិធីកាត់កសែបោរហូតដល់ម៉ោង9ម៉ោង9កន្លះយើងនឹងប្រារព្ធនៅពិធីរាប់បាតថ្វាយប្រគេនព្រះសង្ឃចំនួន500អង្គពេលរាត្រីប្រារព្ធនៅកម្មវិធីទៅតាមសាសនៈនិយមកិច្ចមានអរតនីព្រះសង្ឃសម្ដែងធម្មកថាពធទេសនាដោយព្រះតេជគុណព្រះវិជ្ជាចន្ទសរីតិចសុកសានជាព្រះប្រធានសមាគមព្រះសង្ឃសាមគ្គីស្នេហាជាតិខេត្តត្រវិញរបស់ផងយើងវេលាថ្ងៃ3កើតខែអាសាឍប្រារព្ធនៅកម្មវិធីវេផតប្រគេនព្រះសង្ឃពេលព្រឹករួចយើងនឹងប្រារព្ធនៅពិធីកិច្ចទទួលស្វាគមន៍ប្រដំណើរនិមន្តរបស់ព្រះតេជគុណព្រះវិជ្ជាប្រចៅតិកាព្រះសង្ឃញាតិញោមពុទ្ធបរិស័ទទាំងចិត្តទទឹះចូលមករួមនៅកម្មវិធីរហូតដល់វេលារសៀលជាកិច្ចបញ្ចប់នៅកម្មវិធីបុណ្យអញ្ចឹងទេខ្ញុំប្រកាសណាអាត្មាភាពសូមបង្គំអរតនីនិមន្តព្រះសង្ឃគ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទទាំងចិត្តទទឹះចូលរួមនៅកម្មវិធីអនុមោទនាយកនុកុសលផលបុណ្យរៀងព្រះអង្គនិងរូបទាំងឡាយហើយសូមសង្ឃឹមថាញាតិញោមពុទ្ធបរិស័ទនឹងចូលរួមបំពេញនៅកងក្រកុសលឲ្យបានច្រើនកកសម្រាប់កម្មវិធីបុណ្យនៃយើងខ្ញុំមានព្រះតេជគុណប្រចៅវតិកាព្រះសង្ឃគណៈកម្មការពុទ្ធបរិស័ទវត្តពោធិគិរីវង្សសារាមស្វ័យសៀមថ្មីនឹងទទួលស្វាគមន៍រតៈដោយសេចក្តីសប្បាយយ៉ាងមេត្រីអារាមវត្តស្វ័យសៀមថ្មីពុទ្ធជាប្រពៃឧត្តមចំណានអារាមវត្តស្វ័យសៀមថ្មីពុទ្ធជាប្រពៃឧត្តមចំណានជូនពរបានសុខសេសានជូនពរបានសុខសេសានបរិស័ទគ្រប់ប្រាណតរៀងទៅអើយបរិស័ទគ្រប់ប្រាណតរៀងទៅ។